สู่ស្តីពុកម៉ែបងប្អូនលោកយាយលោកតាកុមារីកុមារាទាំងអស់គ្នាថ្ងៃនេះមកជួបប្រូដាទីដែរបាទថ្ងៃនេះមកធ្វើភីសាប្លែកទីដែរបងប្អូនទាំងអស់គ្នាភីសានេះគឺស្ទើរវាក្រាស់ប៉ុន្តែអត់ដាក់សាច់ដាក់អីទេគ្រាន់តែដាក់ទឹកភីសាហើយនឹងឈីតែប៉ុណ្ណោះបាទអញ្ចឹងចង់ដឹងថាធ្វើអានឹងរបៀបម៉េចមើលទាំងអស់គ្នាតែម្ដងទៅបាទមិនបាច់រាប់ច្រើនណាបងប្អូនណាបាទ អញ្ចឹងដំបូងយើងបាញ់ដូចរាល់ដងចឹងហ្នឹងដូចសពដងតែក្បាលដំបូងມັນថាធ្វើនំអីក៏ដោយយើងតែងតែកិនម្សៅលីម្សៅអីចឹងហ្នឹងណាបងប្អូនវាមិនរំលងវាមិនអាចរំលងបានទេມັນថាធ្វើនំខេកនំអីផ្សេងៗចឹងបាទអញ្ចឹងយើងកិនម្សៅភីសាយើងទៅទៅហាម្សៅនេះខ្ញុំនិយាយមានអត់ឆ្ងាញ់ទេអញ្ចឹងពីក្រុមហ៊ុនមកវាពូនពូនដំដំស្រាប់ហ្នឹងណា ហើយបើម្សៅខ្ញុំមិនខ្លួនឯងអីចឹងទៅឆ្ងាញ់ព្រោះយើងដាក់គ្រឿងគ្រប់សពអាម្សៅចេញពីក្រុមហ៊ុនគេស្រាប់ស្រាប់ចេះមកបាទគេមិនគេអីមកដុំដុំស្រាប់ចឹងមកអត់មានរសជាតិអីទេសាបស្លែមតែម្ដងបាទអញ្ចឹងញ៉ាំមិនទេខ្ញុំអត់ចេះញ៉ាំទេបាទបើចង់ញ៉ាំភីសាដល់ខ្ញុំយកម្សៅទៅខ្លួនឯងឥឡូវយើងធ្វើឲ្យយើងទាញបាទទាញម្សៅឲ្យធំជាងច្រើនចឹងណាបងប្អូន ដើម្បីយើងຕົកសម្រាប់រុំឈីជុំវិញបាទអញ្ចឹងមើលទាំងអស់គ្នាទៅបាទឃើញអីបងប្អូនខ្ញុំទាញឲ្យផុតកច្រែងអស់ហើយបាទបន្តមកខ្ញុំដាក់ឈីជុំវិញនេះមូសារីឡាឈីបាទអញ្ចឹងបងប្អូនកុំច្រឡំថាឲ្យតែឃើញឈីសសដឹងថាយកមកធ្វើភីសាកើតអត់មែនទេបងប្អូនបាទអានេះវាមានឈ្មោះវាឈីដាក់ភីសាគេឈ្មោះមូសារីឡាឈីអញ្ចឹងណាបងបងប្អូនបាទ អញ្ចឹងយើងដាក់អញ្ចឹងទៅហើយយើងសេរីឲ្យវាប៉ិនគ្នាអញ្ចឹងណាបាទហើយបើមកយើងមូសាច់ម្សៅចូលទៅបាទវាអត់មានអីយ៉ាប់ទេដំបូងយ៉ាប់ដែរហ្នឹងបាទដោយសារយើងអត់ចេះខ្ញុំទ្រាំទៅចេះមូហ្នឹងចង់ឈួតដែរបាទមូដាច់មូអញ្ចឹងសាច់ម្សៅទាំងអស់បាទអញ្ចឹងទៅខូចឡើងប្រមាណនំដែរដំបូងតែក្រោមក្រោមមកយើងរកតិចនិចកន្លែងតិចនិចវាស្រួលហ្នឹងអញ្ចឹង យើងរត់តិចនិចឃើញយើងធ្វើលឿនទេធ្វើស្រួលហើយលឿនទៀតអញ្ចឹងបងប្អូនមើលទៅនោះដៃខ្ញុំបាទខ្ញុំមុននឹងមូខ្ញុំលើកម្សៅកប់កប់បាទឈីជុំវិញសិនដើម្បីងាយស្រួលពេលខ្ញុំមូទៅខ្ញុំបវលដើម្បីកុំឲ្យម្សៅវាជាប់ទុកណាបងប្អូនឃើញទេបាទអញ្ចឹងខ្ញុំលើកអញ្ចឹងណាហើយបន្ទាប់មកបាទខ្ញុំមូចូលគ្នាយកទៅម្ដង ដើម្បីងាយស្រួលបវលឃើញណាបងប្អូនជាមើលខ្ញុំមូហើយខ្ញុំបវលស្រួលអត់មានម្សៅជាប់តុកជាប់អីចឹងទេហើយវាលឿនទៀតបាទអញ្ចឹងលឿនទៀតណាអញ្ចឹងនំមួយកាប់ប៉ុណ្ណឹងខ្ញុំត្រូវធ្វើលឿនណាប៉ុន្តែនៅពេលដែលខ្ញុំធ្វើធនអញ្ចឹងធ្វើរៀង slow រៀងយឺតហើយដើម្បីងាយស្រួលឲ្យបងប្អូនមើលតាមអញ្ចឹងណាឃើញអត់បងប្អូនបាទអញ្ចឹងខ្ញុំមូបាទលើកកប់ឈីហើយចាំយើងមូយកទៅម្ដងមិនថាបងប្អូនដាក់ ឈីມັນថាបងប្អូនដាក់សរសេងມັນថាបងប្អូនដាក់អូប្រកងប្រគៀមមកអីទេយើងធ្វើតាមខ្ញុំទៅបងប្អូនបាទអញ្ចឹងងាយស្រួលមូមែនទេនៅនេះវាអត់មានរសជាតិសមុទ្ររសជាតិគ្រឿងសមុទ្រអីទេណាអញ្ចឹងខ្ញុំធ្វើធម្មតាបាទអត់មានគ្រឿងសមុទ្រអីប្រហែលបងប្អូនទេបាទបាទនៅស្រុកខ្មែរយើងមានណាអញ្ចឹងខ្ញុំមូហើយខ្ញុំសេរីវាដើម្បីឲ្យវាប៉ិនគ្នាទៅពេលយើងដុតមកស្អាតអញ្ចឹងណា ឥឡូវយើងមូហើយបាទអញ្ចឹងយើងអត់មានកិនអត់មានអីបាទទេបាទអញ្ចឹងយើងដាក់ភីសាសោះបាទដាក់ទឹកភីសាអញ្ចឹងលាបវាឲ្យពេញហ្នឹងមកបាទបងប្អូនឃើញហើយខ្ញុំលាបបាទពេញហើយឃើញហើយតោះមកខ្ញុំដាក់ឈីបីកែវបាទដាក់ឈីហើយដល់ពេលយើងញែកឈីយើងយកអាឈីនឹងយកចូលអាកាលីតកាលីតដែលយើងមូហ្នឹងណាដើម្បីកុំឲ្យវាលាត បាទមិនចឹងទេអាម្សៅខ្លះវាអត់ស្អិតចូលគ្នាប៉ុន្តែតែពេលយើងដុតទៅវាប្រឹងអូវាប្រឹងខ្លៅហ្នឹងចឹងវាលលាតលលាតចេញមកអត់សាហាទេបងប្អូនបាទឥឡូវហើយផ្លែនឈីទៅប៉ុណ្្នឹងឯងបងប្អូនដាក់ទៅភីសាសោះហើយនឹងឈីទៅប៉ុណ្្នឹងឯងបាទឃើញទេរួចរាល់ហើយប៉ុណ្្នឹងបាទងាយស្រួលមែនទេណានេះសម្រាប់អ្នកដែលគេអត់ញ៉ាំសាច់ទេណាឬក៏ងាយចូលព្រះវិហារគេចឹងទៅគេញ៉ាំបួសណាបងប្អូនបាទញ៉ាំបួស ញ៉ាំឈីឈីរសជាតិទឹកដោះគោចឹងទៅឃើញទេបងប្អូនដល់ពេលដុតមកវាមូលក្លូនបាទមូលស្អាតតែម្ដងបាទអញ្ចឹងបងប្អូនធ្វើតាមខ្ញុំទៅអត់ខុសទេឥឡូវនេះវា9នាទីហើយបាទវាចេញពីខាងនោះមកខាងនេះហើយខ្ញុំធ្វើភីសាហើយមួយទៀតនៅពីក្រោយហ្នឹងតែខ្ញុំថតតែមួយឯងបាទអញ្ចឹងហើយឥឡូវយើងកាត់ម្ដងណាបងប្អូនមើលតំណងឯងបងប្អូនបាទផ្លែនឈីហ្នឹងក៏ហៅផ្លែនឈីណា
hay là thom mà nó sọc máy thì mình đang thả thom bên đó và nhóm mà đang nhắm pizza phòng vậy men tạm biệt tôi đã thom nó sọc máy á nhóm mà đang nhắm pizza thì vô việc thay bị là lấy dân cắt hai ấy bà rồi chuyển về tập bên đó ấy rồi chuyển ví chu chu hay năng chi prai prai lem lem chân tàu bà tập bên đó ngon miền này thì màu sạch mà sao vừa chẳng anh biết cho bà đòi mà sạch mà sao chẳng anh bàn sạch mà sao dù chẳng anh nè bà con chân anh phục mày vòng phục hình tình ngọt bye bye.